រុស្ស៊ីបាញ់បង្ខំរុបកែត Soyuz ដឹកការរណបរອບសម្គ្រឿងទៅកាន់លោកដาราវិធ័យមាន២គ្រឿងជារបស់អ៊ីរ៉ង់បងធំអាស៊ានឥណ្ឌូនេស៊ីបានចាប់ដៃមហាអំណាចលើក្លែអ៊ែររុស្ស៊ីបើសម្ពយុទ្ធជើងទឹករួមគ្នាលើកដំបូងម៉ាឡេស៊ីក៏ដូចវៀតណាមជុំវិញការពង្រីកដំបានពោពុះព្រះទឹកនៅសម្បត្តិចិនខាងត្បូងនាយឧត្តមរដ្ឋមន្ត្រីថៃចេញមុខរងប់អារម្មណ៍ក្រំប្រឆាំងលើបញ្ហាកោះកូត គរយ៍ខាងជើងបាញ់មីស៊ីលរយៈចម្ងាយខ្លីโจលสมุทรស្វាកុំថ្ងៃបោះឆ្នោតអាមេរិក អានីយ័តលំមនកៃគរុបនិនជម្រាបសួរអស់លោកលោកស្រីប្រិមត្តទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាតាមរយៈកัปស្័យរបស់អង្គភាពសាពតដាមិន SBM សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីប្រតិការពិភពលោកជុំនេះដែលក្រុមការងាររបស់ SBM បានតាមដានអំពីសភាពការដែលកើតឡើងនៅក្នុងពិភពលោកពាក់ព័ន្ធទៅនឹងជម្លោះបញ្ហាភូមិសាស្ត្រនយោបាយប្រតិការបដាមិនអំពីស្ថានភាពសេដ្ឋកិច្ចនៃបណ្ដាប្រទេសនីមួយៗនិងបដាមិនសុខភាពសាធារណៈ ទស្សនវិជ្ជជនជាទីគោរពនិងជាទីបេត្រីនៅក្នុងកម្មវិធីនារីត្រីនេះវត្តមានអ្នកខ្ញុំកូកូជាអ្នកសម្រភសម្រួលនិងជម្រាបជូននូវព្រឹត្តិការណ៍ព័ត៌មានប្រចាំខែលោកនាងបន្តពីលោកអ្នកជ ريب នូវមីតិការព័ត៌មានសំខាន់ៗនៅក្នុងគណៈពេលវិលនេះនាងខ្ញុំនឹងជម្រាបជូនព័ត៌មានពស្សដាដោយតទៅសម្រាប់ព័ត៌មានដំបងនៅក្នុងរិត្រីនេះរុស្ស៊ីបានបង្ខំរុកកែត Soyuz ដឹកផ្កាយរណបរອບសម្គ្រឿងទៅគន្លងតារាវិធ័យមាន២គ្រឿងជារបស់អ៊ីរ៉ង់ រុស្ស៊ីបាញ់បង្ហោះរ៉ុក្កែត Soyuz ដឹកផ្កាយរណបរាប់សិបគ្រឿងទៅកន្លងតារាវិថីមាន2គ្រឿងជារបស់អ៊ីរ៉ង់រុស្ស៊ីបាញ់បង្ហោះរ៉ុក្កែត Soyuz នៅព្រឹកថ្ងៃអង្គារទី5ខែវិច្ឆិកានេះដោយដឹកផ្កាយរណបចំនួន2ដែលត្រូវបានរចនាឡើងដើម្បីតាមដានអាកាសធាតុក្នុងលំហអាកាសជុំវិញភពដីនិងផ្កាយរណបតូចតូចចំនួន53គ្រឿងផ្សេងទៀតរួមទាំងផ្កាយរណបអ៊ីរ៉ង់ចំនួន2ផងដែរនេះបើតាមទីផ្ញើងាអវកាស Roscosmos របស់រុស្ស៊ីទី ញាក់ងៀអវកាសដដលបង្ហាញថាយានអវកាស Soyuz 2.1បាត់បង់ឆ្ងាញ់ពីទីលានអវកាស Vostochniy Cosmodrome របស់រុស្ស៊ីដោយបានដឹកផ្កាយរណប Enosfera M ចំនួន2និងខ្ល้ายជាផ្នែក1នៃប្រព័ន្ធអវកាសសម្រាប់ទទួលពីនិទសរទោបរិយាកាសលើផែនដីលាតសន្ធឹងប្រហែល80ទី644គីឡូម៉ែត្រពីលើផ្ទៃផែនដីនេះ បាយងតាមព័ត៌មានផ្ដល់លើកិច្ចហតំពតរបស់អង្គការ NASA យងតាមទីភ្នាក់ងារព័ត៌មាន Interface ផ្កាយរណប Ennosphera M នីមួយៗមានទម្ងន់430គីឡូក្រាមហើយគន្លងគោចររបស់វាស្ថិតនៅរយៈកំពស់820គីឡូម៉ែត្រប្រព័ន្ធនេះនឹងរួមបញ្ចូលផ្កាយរណប Ennosphera M សរុបចំនួន4ក្នុងចំណោមផ្កាយរណបទូទុយទាំង53មានផ្កាយរណបអ៊ីរ៉ុងចំនួន2គឺផ្កាយរណបខៅសាជាផ្កាយរណបចាប់រូបភាពច្បាស់ខ្លាំង នឹងផ្កាយរណបហូតហូតជាផ្កាយរណបតំណាក់ទំនង់គណតូចជចងក្រៅប្រព័ន្ធសັບផ្សាយរដ្ឋរបស់អ៊ីរ៉ង់បានរីកាថារុស្ស៊ីកាលពីខែកុម្ភៈបានបាញ់បង្ខោះផ្កាយរណបស្រាវជ្រាវរបស់អ៊ីរ៉ង់ដែលនឹង scan ផ្ទៃប្រទេសអ៊ីរ៉ង់ពីកន្លងដារាវិធ័យ អលលលស្រីប្រមិត្តទ្រនៈសេនីកជនបន្តពីលោកអ្នកបានជ្រាបនៅព្រឹត្តិការណ៍ព័ត៌មានដំបូងនៅក្នុងកម្មវិធីនេះខ្ញុំបន្តការជំរាបជូននៅព័ត៌មានសំខាន់សំខាន់ជាបន្តដែលព័ត៌មានជាបន្តទៅទៀតនេះគណៈភូមិសាស្ត្រនយោបាយកាន់តៃតានតឹងបងធំអាស៊ានឥណ្ឌូនេស៊ីចាប់ដៃមហាអំណាចនៃគ្លេអារូស៊ីធ្វើសម្បត្តិជើងទឹករួមគ្នាលើកដំបូង បងធំអាស៊ានឥណ្ឌូនេស៊ីចាប់ដៃមហាអំណាចមួយក្លែររុស្ស៊ីធ្វើសម្ព័ន្ធយុទ្ធជើងទឹករួមគ្នាលើកដំបូង กองนิวิចរអិនដូនេស៊ីនឹងរុស្ស៊ីបានចាប់ផ្តើមប្រតិបត្តិការវឹកវើលយោធារួមគ្នាលើកដំបូងនៅសមត្ថជ្វាគណៈលោកប្រធានាធិបតីប្រាបូវូស៊ីបិនតូស្វែងរកការជំរុញទំនាក់ទំនងជាមួយរដ្ឋនីមួយស្គូសម្ព័ន្ធរួមគ្នានេះធ្វើឡើងនៅពេលដែលប្រធានាធិបតីឥណ្ឌូនេស៊ីទើបចូលកាន់ដំណែងថ្មីប៉ូលគឺលោកប្រាបូវូស៊ីបិនតូសន្យាពង្រឹងទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយរុស្ស៊ីលើវិស័យការវិជ្ជានៅក្នុងគោលបំណងបង្កើតទំនាក់ទំនងជាមួយប្រទេសនានាជាផ្នែកនៃគោលនយោបាយ ក្បាយការបូរាណទិមិនចូលបាក់សម្ព័ន្ធរបស់ប្រទេសរបស់លោកសមយុទ្ធនឹងធ្វើឡើងនៅសមរភូមិក្របាយទីក្រុងសុរាបាយារបស់ឥណ្ឌូនេស៊ី ភៀកខាងកើតនៃរដ្ឋនីសាកតាចាប់ពីថ្ងៃទី4ដល់ថ្ងៃទី8ខែវិច្ឆិការដ្ឋនីមូស្គូបញ្ជូននាវាចម្បាំង Corvette ចំនួន3នាវាដឹកប្រេងធុនមួយឧធមភិកិច្ចៈយោធានិងនាវាសន្តោងនេះបើតាមអ្នកនាំពាក្យគងទ័ពជើងទឹកឥណ្ឌូនេស៊ីអ្នកនាំពាក្យបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសមយុទ្ធរួមគ្នានេះគឺជាការសម្ដែងនូវភាពជាដៃគូអន្តរជាតិរវាងគងទ័ពជើងទឹកឥណ្ឌូនេស៊ីនិងរុស្ស៊ីដែលតែងតែមានភាពល្អប្រសើរយ៉ាងណាព័ត៌មានលម្អិតបន្ទាប់ អម្ពីអ្វីដែលសម្ពុទ្ធនេះមិនត្រូវបានបិជានោះទេសេចក្តីថ្លែងការណ៍បានដកស្រង់សម្តីតំណាងគណៈប្រតិភូរុស្ស៊ីដែលលើកឡើងថាសម្ពុទ្ធនេះរៀបចំឡើងសម្រាប់កងតបជើងទឹកទាំងពីរផ្លាស់ប្តូរចំណេះដឹងលោកស្យាគីតូលឆេណៅឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំប្រទេសឥណ្ឌូនេស៊ីបាននិយាយកាលពីខែមុននៅក្នុងបទសម្ភាសជាមួយទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ី TASS ថាសម្ពុទ្ធនេះគឺជាសម្ពុទ្ធកងតបជើងទឹកត្រង់ត្រីធំលើកដំបងរបស់រុស្ស៊ីនិងឥណ្ឌូនេស៊ី ជំនវិញលំហាត់សឹកនេះអ្នកវិភាគបានលើកឡើងថាវាមានការបញ្ហាពីឆ្នាំត្យសកម្មរបស់ឥណ្ឌូនេស៊ីក្នុងការធ្វើជាមិត្តនឹងគ្រប់ប្រទេសលោកយ៉ូហានេសស៊ូលៃម៉ាន់សាស្ត្រាចារ្យផ្នែកទំនាក់ទំនងអន្តរជាតិបាននិយាយថានេះអាចមានន័យថាឥណ្ឌូនេស៊ីចង់ធ្វើការជាមួយគ្រប់ប្រទេសទាំងអស់ដោយបានថែមថានៅតែមានសំណួរជំនវិញយុទ្ធសាស្ត្រដូនធំរបស់លោកប្រាបូវូក្នុងគោលនយោបាយការបរទេសហើយថាសមយុទ្ធអាចជាវិធីរបស់រុស្ស៊ីដែលបញ្ញាញាថាខ្លួននៅតែមានមិត្តលោកប្រាបូវូបានហៅប្រទេសរុស្ស៊ី ទីធម្មតដ៏អស្ចារ្យនៅពេលដែលលោកបានទៅមូស្គូក្នុងខែកក្កដាឥណ្ឌូនេស៊ីក៏បានធ្វើសមយុទ្ធយោធាជាមួយប្រទេសផ្សេងទៀតដែរជាក់ស្ដែងបងធំអាស៊ាននេះបានប្រារព្ធធ្វើសមយុទ្ធប្រចាំឆ្នាំដែលមានឈ្មោះថា Super Garuda Shield ជាមួយសហរដ្ឋអាមេរិកតាំងពីឆ្នាំ2006ដោយសមយុទ្ធឆ្នាំ2024មានការចូលរួមដោយទាហានជាង4500នាក់ហើយបានធ្វើឡើងរយៈពេល2សប្តាហ៍រដ្ឋាភិបាលហ្សាកតាមានតំណាក់ទំនងពាណិជ្ជកម្មរាប់ពាន់លានដុល្លារជាមួយ រដ្ឋធានីមូស្គូប៉ុន្តែការនាំចូលអាវុធសំខាន់ៗបានជាប់គាំងក្នុងរយៈពេលឆ្នាំថ្មីៗនេះយោងតាមអ្នកក្លាមើអាវុធ SIPRI បន្ទាប់ពីការដាក់ទណ្ឌកម្មរបស់លោកខាងលិចលើរុស្ស៊ីបន្ទាប់ពីប្រទេសនេះបានដណ្ដើមយកដំបង់គ្រីមៀក្នុងឆ្នាំ2014និងបានលុកលុយអ៊ុយក្រែននៅឆ្នាំ2022ទោះជាយ៉ាងណាលោកប្រាបូវូស៊ីប៊ិនទូរក្សាបាននៅកិច្ចប្រឹងប្រែងជន់ហោះចម្បាំងរុស្ស៊ីតម្លៃមួយក្បៀស1000លានដុល្លារដែលគាត់បានយល់ព្រមក្នុងឆ្នាំ ប៉ុន18ក្នុងនាមជារដ្ឋមន្ត្រីកាពិជទោះបីជាមានការកំរាមកំហែងពីការដាក់ទណ្ឌកម្មរបស់សរដ្ឋអមេរិកក៏ដោយឥណ្ឌូនេស៊ីមានរថក្រោះ Amphibious ផលិតដោយរុស្ស៊ីឧធម្មភិកច្ចៈមីស៊ីលនិងយន្តហោះចម្បាំងនៅក្នុងឃ្លាំងអាវុធរបស់ខ្លួនចាប់បន្តការនាំអារម្មណ៍របស់ទូតជននិកជនមកបន្តតាមបានព័ត៌មានជាបន្តမឡេស៊ីប៉ណ្ងវៀតណាមជំវិញការពង្រីកតំបន់ថ្មបរ៉ាស់ទឹកនៅសមុទ្រចិនខាងត្បូង ម <laughs> ៉ាឡេស៊ីបដិងវៀតណាមជុំវិញការពង្រីកតំបន់ថ្មប៉ប្រេះទឹកនៅសមុទ្រចិនខ័ងត្បូងម៉ាឡេស៊ីបានផ្ញើលិខិតបដិងទៅប្រទេសវៀតណាមជុំវិញការចោទប្រកាន់របស់ខ្លួនអំពីការពង្រីកតំបន់ថ្មប៉ប្រេះទឹកសមុទ្រចិនខ័ងត្បូងដែលប្រទេសទាំងពីរអះអាងថាជាកម្មសិទ្ធិរបស់ពួកគេនៅក្នុងការប៉ះទង្គិចទ្វេភិកីដូកំរោដែលមិនពាក់ព័ន្ធនឹងប្រទេសចិននេះបើតាមមន្ត្រីពីរូបប្រាប់ទីភ្នាក់ងារសាផង់ដាមិនរយទ័រមន្ត្រីទាំងពីរបានលើកឡើងថាលិខិតរបស់ប្រទេសម៉ាឡេស៊ីត្រូវបានផ្ញើទៅ កាន់ក្រសួងកាភរទេសវៀតណាមកាលពីដើមខែតុលាប៉ុន្តែរហូតមកដល់ពេលនេះມັນទាន់ទទួលបានការឆ្លោតត្បប់នៅឡើយទេ ចំណាត់ការនេះគបបញ្ជាពីវិវាទមួយទៀតនៃវិវាទជាច្រើននៅក្នុងភពទឹកដ о សំខាន់ជាយុទ្ធសាសដែលភិកចរើនត្រូវបានអាងថាជាកម្មសិទ្ធិរបស់ចិនដោយរដ្ឋនីប៉េកាំងពាក់ព័ន្ធក្នុងការបះតង្គិចជាញឹកញាប់ជាមួយហ្វីលីពីននិងការខ្វែងគំនិតគ្នាម្ដងមកហើយជាមួយវៀតណាម។ត្មនស្ថិតនៅក្នុងការប្រទាញប្រទុងខ្លាំងបំផុតនោះគឺនៅជុំវិញប្រជុំកោះ Spratly ដែលប្រទេសចិនកោះតៃវ៉ាន់မឡេស៊ី វៀតណាមប្រ៊ុយណេនិងហ្វីលីពីនសពតែទីមទៀកកាន់ការតោនត្អែរបស់ម៉ាឡេស៊ីជុំវិញការពង្រីកដោយសម្ពានិមិត្តរបស់វៀតណាមលើដំបន់ថ្មប្រព្រឹត្តកាខាណាដាជាកូនកោះមួយនៅប្រជុំកោះ Spratly ដល់វៀតណាមបានសាងសង់ហេដ្ឋារចនាសម្ព័ន្ធជាច្រើននេះបើយោងតាមរូបភាពពីផ្កាយរណបដែលបានវិភាគដោយមជ្ឈមណ្ឌលសម្រាប់ការសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិកាលពីចុងខែតុលាវត្ថុអាស៊ីសេរីបានរីកាថាវៀតណាមក៏កំពុងសាងសង់ផ្លូវរត់សម្រាប់យន្តហោះលើតំបន់ថ្មប៉ប្រេះទឹកនេះផងដែរលិខិតរបស់ម៉ាឡេស៊ីត្រូវបានធ្វើឡើងនៅមុនការរីការបស់អាស៊ីសេរីហើយបានត្រឹមតែរិះគន់ការពង្រីកកូនកោះមិនមែនការកសាងហេដ្ឋារចនាសម្ព័ន្ធនោះទេកោះ Spratly ត្រូវបានមើលឃើញថាមានសំណង់សំខាន់សំខាន់លេចឡើងជាបន្តបន្តក្នុងປະមានឆ្នាំថ្មីថ្មីនេះគណៈប្រទេសនានាព្យាយាមពង្រឹងការទៀមទាត់ទឹកដីរបស់ពួកគេនិងបង្ហាញថាពួកគេអាចត្រូវទ្រង់ការរុះនៅរបស់មនុស្សលើកកោះតូចតូចសកម្មភាពរបស់ប្រទេសចិនបានតេទៀងការចាប់អារម្មណ៍ខ្លាំងបំផុតដោយបានកសាងហេដ្ឋារចនាសម្ព័ន្ធសំខាន់សំខាន់លើកកោះចំនួន7ដែលជិះផ្លូវយន្តហោះកន្លែងចតព ோம் បញ្ជីជាដើមទោះបីជាការត្អូញត្អែរវាងម៉ាឡេស៊ីនិងវៀតណាមលើបញ្ហាទឹក នេះគឺកម្រោមានក៏ដោយម៉ាឡេស៊ីបានដោះស្រាយជាទៀងទាត់លើអវ័យដែលខ្លួននិយាយថាជាការទន្ត្រានដោយអ្នកនេសាទវៀតណាមចូលទៅក្នុងតំបន់សេដ្ឋកិច្ចបដាច់មុខរបស់ខ្លួនដែលនាំទៅដល់ការចាប់ខ្លួនងារវឹកមួយចំនួនអស់លលស្រីប្រិមត្តទូតជំនាញកជនរបស់ SBM ជាទីមេត្រីក្រោយកានកម្ដៅខ្លាំងនាយករដ្ឋមន្ត្រីថៃចេញមុខរងាប់អារម្មណ៍ក្រមប្រជាឆាំងលើបញ្ហាកោះគុណ នាយឧរដ្ឋមន្ត្រីថៃចេញមុខរងាប់អារម្មណ៍ក្រុមប្រឆាំងលើបញ្ហាកោះកុតនាយឧរដ្ឋមន្ត្រីថៃលោកស្រីផែថងឋានសីនវត្រាបានបញ្ជាក់ថាគ្មានការសង្ស័យទេកោះកុតគឺជាទឹកដីអធិបតេយភាពរបស់ថៃចាប់តាំងពីមានការប្រយុទ្ធបារម្ភกันតាំងពីខាងលើអំពីការបញ្ជូនកោះនេះនៅក្នុងអនុសញ្ញានៃការយុគយលគ្នា MOU ឆ្នាំ2001ជាមួយកម្ពុជាដើម្បីគ្រប់គ្រងធនធាននៅក្នុងតំបន់ទីមទៀតរុស្ស៊ីគ្នាលោកស្រីបន្តថាទាំងថៃនិងកម្ពុជាទទួលស្គាល់កោះកុតគឺ ជាទឹកដីថៃក្រោមសន្ធិសញ្ញាបារាំងដោយភីកីកម្ពុជាមិនបានទៀមទាយយកកោះនីឡោយលោកស្រីបាត់ដោះស្រ ாய் កាយុលចរលំដែលកំពុងរឹករៀបពីពេញសង្គមថៃ ដោយលើកឡើងថាវាអាចកើតចែងពីក្នុងប្រទេសថៃនិងបានធានាដល់សាធរណជនអំពីស្ថានភាពច្បាស់លាស់របស់គូកੁੱតជាទឹកដីថៃតកតងនឹង MOU 44គ្រប់ខ័ណ្ឌសម្រាប់ការចរចាដំបន់ដែនสมุทรសីគនារវាងថៃនិងកម្ពុជាលោកស្រីផែថងឋានបានសង្កត់ធ្ងន់ថាវានៅតែជាធរមាននិងមិនអាចលុបចោលដោយឯកតោភាគីបានទេ ព្រឹះវិជាគឺជាកិច្ចព្រមព្រៀងអន្តរជាតិដែលទៀមទាការយល់ព្រមពីប្រទេសទាំងពីរលោកស្រីបញ្ជាក់ថា MOU 44មិនពាក់ព័ន្ធនឹងកោះកុតទេព្រឹះខ្សែព្រំដែនកម្ពុជានៅលើផែនទីមិនរាប់បញ្ចូលកោះនោះទេការពិភាក្សាក្រោម MOU 44បដោតតែលើដំបន់ដែនសមាត់ដែលមានការបកស្រាយព្រំដែនខុសៗគ្នាដូច្នេះទៀមទាឲ្យមានការចរចាទ្វេភាគីលោកស្រីនយុរដ្ឋមន្ត្រីបានកាត់សមគលថាគណៈកម្មាធិការការងារត្រូវដោះស្រ័យការពិភាក្សា អម្ប៊ីព្រំដែនសមុទ្រកម្ពុជាមានគណៈកម្មាធិការមួយរួចហើយប៉ុន្តែដោយសារការផ្លាស់ប្តូររដ្ឋាភិបាលរបស់ថៃគណៈកម្មាធិការរបស់ថៃនឹងត្រូវរៀបចំរចនាសម្ព័ន្ធឡើងវិញនៅពេលបង្កើតឡើងគណៈកម្មាធិការនេះនឹងសិក្សានិងកំណត់វិធីល្អបំផុតដើម្បីបន្តការពិភាក្សាលោកស្រីផៃថងឋានក៏បានចរចាចលកយុលខុសដែលថាការរក្សា MOU 44បង្កប់នៃថាប្រទេសថៃទទួលយកការទៀមទាព្រំដែនរបស់កម្ពុជាលោកស្រីបានបញ្យល់ថា អម OYU 44មានពិតប្រកាសដោយសារតែការបោះឆ្នោតព្រំដែនខុសគ្នាក្នុងគោលបំណងផ្ដាល់នៅក្របខ័ណ្ឌសហប្រតិបត្តិការសម្រាប់ដោះស្រ័យបញ្ហាទាំងនោះកម្ពុជាបានកំណត់ព្រំដែនសម័តនៅឆ្នាំ1972បន្តដោយថៃនៅឆ្នាំ1973ដែលនាំឲ្យមានការបង្កើត MOU ជាមូលដ្ឋានសម្រាប់ការសន្តិនីឆ្លើយតបទៅនឹងការអះអាងដែលថាគណៈរដ្ឋមន្ត្រីពីមុនក្រោមការដឹកនាំរបស់នាយករដ្ឋមន្ត្រីអភិសិតវេចាជីវា បានលុបចោល MOU 44នោះលោកស្រីបានបំភ្លឺថាវាមិនអាចទុកជាមុខខ្យបានទេប្រសិនបើគ្មានការព្រមព្រៀងគ្នានិងការយល់ព្រមពីសភាដែលតម្រូវដោយច្បាប់ជំពោះការអំពីវនីយ អលុបចោល MOU 44ដើម្បីជិះវៀងចំនួននីពេលខាងមុខកូនស្រីពៅរបស់លោកថាក់ស៊ីនរូបនេះបានចោតសួរអំពីហាត់ផលដោយសង្កត់ធ្ងន់ថាទូសុណៈខខគ្នារវាងប្រជាជាតិទាំងពីរទៀមទីឲ្យមានកិច្ចប្រំប្រែងដើម្បីសម្រួលដល់ការពិភាក្សាដោយសន្តិវិធី MOU អនុញ្ញាតឲ្យតំណាក់តំណងរវាងប្រទេសទាំងពីរដើម្បីទុបស្កាត់ចំនួនឲ្យការលុបចោលឯកតោភិគីអាចនាំឲ្យកម្ពុជាចាត់វិធានការផ្លូវច្បាប់ដោយមិនបដិសេធផលប្រយោគជាក់ស្ដែងលោកស្រីបានជំរុញឲ្យ បញ្ញានយោបាយរំខានដល់តំណែងតំណងអន្តរជាតិដោយកត់សម្គាល់ថាដៃគូចម្រោះគ្រប់ត្រួតការបន្តការងារក្រោម MOU 44លោកស្រីបានលើកឡើងថាដើម្បីឲ្យច្បាស់វាមិនមានហេតុផលលក្ខកំបាំងនោះទេនេះគ្រាន់តែជាក្របខ័ណ្ឌច្បាប់មិនមែនជាបន្ទុកសម្រាប់ខ្ញុំទេស្ដីពីវិធីសាស្ត្ររបស់ប្រទេសថៃចំពោះផលប្រយោជន៍រួមដែនសមុទ្រ និងយុរដ្ឋមន្ត្រីបានគូបញ្ជាាពីដំណើរការសម្រាប់ការត្រួតពិនិត្យឲ្យបានម៉ត់ចត់ដើម្បីធានាបានលើការចែករំលែកធនធានប្រកបដោយសមត្ថភាពដែលផ្ដល់ផលប្រយោជន៍ដោយប្រជាជាតិទាំងពីរ នៅពេលសូថាតើតើតំណងដំណងវិជមៀនរបស់អតីតនាយករដ្ឋមន្ត្រីថាសិនស៊ីណវត្រាជាមួយកម្ពុជាអាចជួយការពិភាក្សាដែរឬទេលោកស្រីបានទទួលស្គាល់ថាតំណងដំណងល្អអាចជំរុញតំណងដំណងដល់រឿងមួយស្រដៀងទៅនឹងការបើកិច្ចសន្តិនិរិយ៍មិត្តជិតស្និទ្ធយ៉ាងណាក៏ដោយលោកស្រីបញ្ជាក់ថា ប្រយោជន៍ជាតិគួរតែចាត់ចែងដោយគណៈកម្មាធិការដើម្បីបញ្ជៀសការប្រឆាំងសម្រាប់បញ្ហាជាតិសំខាន់សំខាន់វិធីសាស្ត្ររបស់គណៈកម្មាធិការផ្ដោតនៅការស្រាវជ្រាវចិត្តប្រកបដោយតឡាយៈភីបផ្ដោតព័ត៌មាននិងយុទ្ធធម៌ជាចុងក្រោយលោកស្រីនយុរដ្ឋមន្ត្រីបានរៃរាប់ថាខ្ញុំបញ្ជាក់ថារដ្ឋាភិបាលនឹងការពារផលប្រយោជន៍ជាតិឲ្យបានពេញលេញ ព្រះខ្ញុំជាជនជាតិថៃ100%ហើយថៃនឹងប្រជាជនជាអធិភាពរដ្ឋាភិបាលបដិញ្ញាការពីទឹកដីរបស់ប្រទេសថៃទាំងស្រុងនិងធានាបាននៅសុភមង្គលរបស់ប្រជាជននោះគឺជាបេសកកម្មរបស់យើងគបញ្ជាក់ថាកោះគុតបានคล้ายទៅជាប្រធានបទក្តៅនៅពេលដែលអិសរាជនសំខាន់សំខាន់នៃគណៈបកផាឡាំងប្រជាឆារតធ្វើសន្និសិទសាស្ត្រផុនដេមៀនកាលពីសប្តាហ៍មុនដើម្បីប្រឆាំងនឹងការវិភាសាស្ដីពីការអភិវឌ្ឍរួមគ្នានៃធនធានប្រេងនិងអ៊ូស្ម៉ាន់នៃឈុំសមត់ក្រាមក្រប បានអនុសារណៈនៃការយោគយល់ MOU ឆ្នាំ2001ដែលពួកគេអះអាងថាអាចបណ្ដាលឲ្យប្រទេសថៃបាត់បង់ទឹកដីគណៈបកផាឡាំងប្រជារដ្ឋនឹងដាក់លិខិតជំហរមួយទៅកាន់លោកស្រីនាយករដ្ឋមន្ត្រីផៃថងឋានសីនវត្រាដោយជំរុញឲ្យលោកស្រីបញ្ឈប់កិច្ចចរចាទាំងនេះ MOU ដើមឡើយត្រូវបានចុះហត្ថលេខាក្រោមរាជរដ្ឋាភិបាលដឹកនាំដោយអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនសីនវត្រាលោកធីរាឆៃភូវណ្ណាតណារាណូបាឡាអតីតរដ្ឋមន្ត្រីក្រសួង រៃវត្ថុនឹងជាប្រធានគណៈកម្មាធិការសិក្សារបស់ប៉ផាឡាំងប្រជារដ្ឋបានអះអាងថា MOU រួមមានការទីមជាទឹកដីដោយប្រទេសកម្ពុជាដែលផ្ទុយនឹងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907ធ្វើឲ្យ MOU ខុសច្បាប់ចទុរទិសនិគជនសម្រាប់ពលរដ្ឋជំនាញបន្តប្រទេសផ្ដាច់ការកូរ៉េខាងជើងបាញ់មីស៊ីលរយៈចម្ងាយខ្លីចូលសមុទ្រស្វកម្មថ្ងៃបោះឆ្នោតអាមេរិក រុស្ស៊ីខាងជើងបាញ់មីស៊ីលរយៈចម្ងាយខ្លីចូលសមរត់ស្វាកុមថ្ងៃរបស់ឆណូតអាមេរិក រដ្ឋមន្ត្រីការបរទេសជប៉ុនអះអាងថាប្រទេសកូរ៉េខាងជើងបានបញ្បាញ់មីស៊ីលប្លោងរយៈចម្ងាយឆ្ងាយខ្ឡីយ៉ាងហោចណាស់7គ្រាប់ចេញពីឆ្នេរសមុទ្រ phía ខាងកើតប្រទេសនៅព្រឹកថ្ងៃអង្គារទី5ខែវិច្ឆិកានេះភ្លាមៗបន្ទាប់ពីរដ្ឋធានីផ្ទំយ៉ាងបានថ្កោលទោសការធ្វើសមយុទ្ធយោធាដោយគូប្រជែងរបស់ខ្លួននិងប៉ុន្មានម៉ោងមុនការបោះឆ្នោតរបស់សហរដ្ឋអាមេរិកចាប់ផ្ដើមប្អូនស្រីរបស់លោកមេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនបានថ្កោលទោសសមយុទ្ធដែលមានការចូលរួមដោយសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងនៅក្នុង របាយការណ៍មួយចេញផ្សាយនៅលើប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA រដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនលោកចេនណាកាតានីបានឲ្យដឹងថា យ៉ាងហោចណាស់មីស៊ីលចំនួន7គ្រាប់បានហោះឡើងដល់កំពស់100គីឡូម៉ែត្រនិងក្រាបដល់ដម្បំចម្ងាយ400គីឡូម៉ែត្រមុនពេលធ្លាក់នៅខាងក្រៅតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ប្រទេសជប៉ុនចូលទៅក្នុងមหาสមុទ្រនេះសេនាធិការចម្រុះរបស់កូរ៉េខាងត្បូងរីកាថាមីស៊ីលទាំងនោះត្រូវបានបានបង្ហោះនៅម៉ោងប្រហែល7:30នាទីព្រឹកថ្ងៃអង្គារម៉ោងក្នុងស្រុកទីខែតវងហឺខាងជើងទន្ទឹមគ្នាយោធាអាមេរិកបាននឹងដឹងថាអាសរ៉េតអាមេរិកកំពុងពិគ្រោះយោបល់យ៉ាងចិតស្និតជាមួយកូរ៉េខាងត្បូងជប៉ុននិង សម្ពន្ធមិត្តក្នុងតំបន់ផ្សេងទៀតបន្ទាប់ពីការបាញ់បង្ខំនេះហើយបានបន្តតាមដានស្ថានភាពការបាញ់បង្ខំចុងក្រោយទទួលបានបន្ទាប់ពីការសាឡាងរបស់កូរ៉េខាងជើងកាលពីសប្តាហ៍មុននៃមីស៊ីលប្លោងអន្តរជាតិដែលដោយអន្តនិករឹងថ្មីមួយមានឈ្មោះថា WASONG 19និងប្រមាណម៉ោងមុនពេលបើការបោះឆ្នោតប្រធានាធិបតីសរដ្ឋអាមេរិកអ្នកជំនាញបានលើកឡើងថាប្រសិនបាមីស៊ីលប្លោងអន្តរជាតិសម្ដៅគម្រាមសរដ្ឋអាមេរិកនោះមីស៊ីលចុងក្រោយបំផុតគឺសម្រាប់កូរ៉េខាងត្បូងមីស៊ីលទាំងនោះគឺដូចជា ប្រជាជននឹងសម្ពយុទ្ធផ្លូវអាកាសរួមគ្នាដោយកូរ៉េខាងត្បូងសហរដ្ឋអាមេរិកនិងជប៉ុនហើយវាក៏មានចេតនាក្នុងការបង្វាយការយកចិត្តទុកដាក់របស់សហគមន៍អន្តរជាតិចំពោះការរីគុណក្នុងការបញ្ជូនតិហ៊ានកូរ៉េខាងជើងទៅកាន់រុកស៊ីដែរប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA បានរាយការថាលោកស្រីគីមយូជុងប្អូនស្រីលោកគីមជុងអ៊ុនបានថ្កោលទោការធ្វើសម្ពយុទ្ធយោធានីយពេលថ្មីៗនេះដោយសហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងថាជាការគំរាមកំហែងឱ្យបានអាហង្ការ វាបង្ខំពិភពត្រឹមត្រូវក្នុងការពង្រឹងនុយក្លេអ៊ែររបស់កូរ៉េខាងជើងការបាញ់បង្ហោះមីស៊ីលចំក្រោយបង្ហោះនេះក៏បានកើតឡើងបន្ទាប់ពីប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានជួបរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោកស្រីឈឿស៊ុនហ៊ុយដោយឥតព្រៀងទុកកាលពីថ្ងៃច័ន្ទដូចនៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសរដ្ឋអเมริกาបារីកុនចិននិងរុស្ស៊ីសម្រាប់ការការពារនិងអនុញ្ញាតឲ្យកូរ៉េខាងជើងបន្តរំល وب លឿនតនកម្មរបស់អង្គការសហប្រជាជាតិដោយការ អំពីវត្តកាវិធីនុយក្លេអ៊ែមីស៊ីលផ្លោងនិងអាវុធប្រឡាយលោករបស់ខ្លួនអស់លោកលោកស្រីប្រិមត្តទូរទស្សន៍សីនីកជនក្រឡេកមកចាប់អារម្មណ៍ការបោះឆ្នោតប្រធាននាយដ្ឋបតីអាមេរិកបង្កើនវិធានការសន្តិសុខត្រៀមក្នុងករណីមានភាពចលាចល បោះឆ្នោតប្រតិភិនតបដីសហរដ្ឋអាមេរិកបង្កើនវិធីនៃការសន្តិសុខត្រៀមក្នុងករណីមានភាពចលាចលប្រមត្តតរទេសនីជនការិយាល័យបោះឆ្នោតនៅសហរដ្ឋអាមេរិកបានពង្រឹងវិធីនៃការសន្តិសុខរបស់ពួកគេកាន់តែតឹងរឹងក្នុងឆ្នាំនេះដោយរំពឹងថានឹងមានអំពើហិង្សាដែលអាចកើតមានដោយផ្នែកលើបទពីសោតចាប់តាំងពីឆ្នាំ2020និងក្នុងអំឡុងពេលការកើនឡើងនៃការគំរាមកំហែងនិងការយាយីដែលបដោតលើបុគ្គលិកបោះឆ្នោត ដោយប្រជុំមុខនឹងអ្នកបេតិកជននឹងជាកិច្ចវីស័យខុសគ្នាខ្លាំងពីសម្រាប់អនាគតរបស់ប្រទេសអ្នកបោះឆ្នោតកំពុងព َيْ ខ្លាចចម្ពោះចលាចលដែលអាចកើតមានឡើងការយឡ័យបោះឆ្នោតរ៉បរយបានពង្រឹងវិធានការសន្តិសុខដោយកញ្ចក់ការពីក្របកំព្លឿងនឹងទ្វេដែកអ្នកខ្លះបានបកើនព័ត៌មានលំអិតអំពីសวัสดิភាពរបស់ពួកគេឬបិទប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ពួកគេអាជ្ញាធរមានការប្រួយបារម្ភអំពីការកើនឡើង នៃចលនាប្រឆាំងមិនទទួលស្គាល់លទ្ធផលរបស់ឆ្នោតស្ដាំនយមដែលមានដើមកំណើតនៅក្នុងឆ្នាំ2020បន្ទាប់ពីការបដិសេធរបស់លោកត្រាំចំពោះការបរាជ័យទៅលើលោកជូបៃដិនការិយាល័យស៊ើបអង្កេតសាព៌ានដែលហៅកាត់ថា FBI បានបង្កើតបអស់បញ្ជាការការបោះឆ្នោតជាតិក្នុងទីក្រុងវ៉ាស៊ីនតោនដើម្បីតាមដានការគំរាមបំផាយ24ម៉ោងក្នុងមួយថ្ងៃពេញមួយសប្ដាហ៍នៃការបោះឆ្នោតហើយសន្តិសុខត្រូវបានពង្រឹងនៅការិយាល័យបោះឆ្នោតជាច្រើននៃចិត្ត10ម៉ឺនកន្លែងនៅសហរដ្ឋអាមេរិករដ្ឋ កាលពី state Michigan លោកស្រី Jocelyn Benson ជាអ្នកប្រជាធិបតីបាននិយាយថាការប្រួយបារម្ភរបស់ខ្លួនចំពោះសុខភាពទូទាំងខ្លួនបានកើនឡើងបន្ទាប់ពីលោក Elon Musk ម្ចាស់ក្រុមហ៊ុន X បានវិយប្រហារខ្លួនតាម Internet រដ្ឋជាច្រើនបានបន្ថែមច្បាប់ដែលស្វែងរកការការពារអ្នកបោះឆ្នោតពីការគំរាមកំហែងការបំផ្លិចបំភ័យនិងការបៀតបៀននៅទីក្រុង Washington លោកស្រី Pamela Smith មេប៉ូលីសក្រុងបានបញ្ជាក់ថាប៉ូលីសជាង3000អ្នកនឹងបដោះវែកនេះធ្វើការវិធានការសន្តិសុខផ្សេងទៀតត្រូវបានចាត់តាំងនៅទូទាំងទីក្រុងមន្ត្រីតាមដងផ្លូវនិងក្រុមជរងនៅទីក្រុងលោកស្រីបាននិយាយថាទីក្រុងអាចហើយអ្នកអនុវត្តច្បាប់ពីដានសម្បត្តិកិច្ចផ្សេងទៀតសម្រាប់ចំនួនប្រ سن បាទចាំបាច់សន្តិសុខជុំវិញសេតាវីមាននិងគន្លែងសង្កេតការកងទ័ពជើងទឹកដែលមានលំនូវឋានរបស់អនុប្រធានទេវតីត្រូវបានពង្រឹងប្រព័ន្ធសុវត្ថិភាពក្នុងស្រុកបានរីកាថា activacam 1ចំនួននៅជិតសេតាវីមានក៏បានបង្កើនការប្រងប្រចាំដោយឡែករដ្ឋចំនួន19រួមទាំងតំបន់សមរភូមិបោះឆ្នោតសំខាន់សំខាន់ Arizona រដ្ឋ Michigan និង Nevada បានអនុម័តច្បាប់ពង្រឹងសន្តិសុខការបោះឆ្នោតចាប់តាំងពីឆ្នាំ2020 ជាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានចិញ្ចង់ក្រោយនៅក្នុងរាត្រីនេះភូមិកំណត់លោកស្រីកាមាឡាហារីសនៅឥណ្ឌាបួងសួងសុំជ័យជ្នះក្នុងការបោះឆ្នោតភូមិកំណត់លោកស្រីកាមាឡាហារីសនៅឥណ្ឌាបួងសួងសុំជ័យជ្នះក្នុងការបោះឆ្នោតអ្នកស្រុកនៅភូមិដូនតារបស់លោកស្រីកាមាឡាហារី អ្នកជំន பிரதி នធិបតីនៃគណៈបកប្រជាធិបតីនៅ phía ខាងត្បូងប្រទេសឥណ្ឌាកំពុងរៀបចំការអធិដ្ឋាននៅថ្ងៃបោះឆ្នោតនៅក្នុងព្រះវិហារហិណ្ឌូដែលមានចំងាយជាង13000គីឡូម៉ែត្រពីទីក្រុងវ៉ាស៊ីនតោន ស្ថាបនិកនៃក្រុមហិណ្ឌូមនេយ្យថាជនជាតិឥណ្ឌារបស់យើងក៏ដូចជាលោកស្រីកាមឡាហារីនឹងចូលរួមក្នុងការបោះឆ្នោតប្រធាននាយធិបតីប្រកាសថានាងនឹងឈ្នះការបោះឆ្នោតសម្រាប់ឱកាសនោះពួកយើងបានធ្វើកម្មវិធីអធិដ្ឋានដ៏ពិសេសមួយសម្រាប់ជ័យជំនះរបស់នាងនៅព្រះវិហារបារិស័ទឈ្មោះលោកស្រីហារីសត្រូវបានឆ្លាក់នៅលើថ្មរួមជាមួយនឹងជីតារបស់នាងនៅខាងក្រៅមានផ្ទាំងបដាដុតថ្មមួយជួនពោកូនស្រីម្ចាស់ស្រុក ជោគជ័យក្នុងការបោះឆ្នោតចិត្តាខាំងម៉ាដៃរបស់លោកស្រីហារីសលុកតា P.V. Gopalan កើតជាង1សតវត្សមុននៅក្នុងភូមិ Thulasen Rapuram ដែលឥឡូវនេះនៅរដ្ឋ Tamil Nadu ភាគខាងត្បូងនៃប្រទេសឥណ្ឌាលោក Gopalan និងគ្រួសាររបស់គាត់បានធ្វើចំណាក់ស្រុកពីចំណាយរ៉បរយគីឡូម៉ែត្រទៅកាន់ទីក្រុង Chennai <laughs> Sambon Chennai Rothini Tamil Nadu ជាកន្លែងដែលគាត់ធ្វើការជាមន្ត្រីរដ្ឋភិបាលជាន់ខ្ពស់រហូតដល់គាត់ចូលនិវត្តន៍ភូមិនេះត្រូវបានការចាប់អារម្មណ៍ជាសកលកាលពី4ឆ្នាំមុននៅពេលដែលអ្នកស្រុករបស់ខ្លួនបាន បានបនស្រន់សម្រាប់ជ័យជំនះសម្រាប់កណៈបពប្រជាធិបតេយ្យរបស់លោកស្រីហារីសក្នុងឆ្នាំ2020មុនពេលប្ររពពិធីអូបអូសាតូលោកស្រីជាអនុប្រធាននាយកប្រធាននាយកសហរដ្ឋអាមេរិកដោយការដុតផៅនិងចែកចែកអាហារគូបញ្ជាការលោកស្រីហារីសនិងគូប្រជែងមកពីកណៈបសាធិរណរដ្ឋ គឺលោកដូណាត្រាំកំពុងប្រជែងគ្នាយ៉ាងស្វិតស្វាញដើម្បីទាក់ទាញអ្នកគមត្រូលទៅបោះឆ្នោតឲ្យពួកគេគួងបញ្ជាក់ថាច្បាប់របស់សហរដ្ឋអាមេរិកម្រើឲ្យមានការបោះឆ្នោតជ្រើសរើសប្រធាននីតិប្បញ្ញត្តិរៀងរាល់4ឆ្នាំម្ដងការបោះឆ្នោតទូទៅទាំងនេះចាប់តាំងពីឆ្នាំ1845ម្រើឲ្យធ្វើឡើងនៅថ្ងៃអង្គារបន្ទាប់ពីថ្ងៃច័ន្ទដំបូងក្នុងខែវិច្ឆិកាឆ្នាំនេះការបរិឆេទនោះគឺថ្ងៃទី5ខែវិច្ឆិកា បន្ទាប់ពីលននៀងបានជ្រាបនៅព័ត៌មានសំខាន់ៗនៃບັນដាប្រទេសនីមួយៗដែលក្រមការងាររបស់ SBM បានរៀបចំនិងជំរាបជូននៅក្នុងកម្មវិធីពេលវេលាក៏បានឈានដល់ទីបញ្ចាំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាយ៉ាងណាមិញក៏សូមខន្តីនឹងអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងនៅអិច្ចិន្ត្រណាមួយនៅក្នុងកម្មវិធីទស្សនិកជនកម្មវិធីសន្យានិកាជួបគ្នាជាបន្តតាមពេលវេលានិងមរណារ៉ៃក្នុងនេះនាងខ្ញុំក៏គោរពនឹងក្រមការងាររបស់ SBM សូមអរគុណនិងសូមគោរពលា